ងការស្រាវជ្រាវតម្រូវការអីខ្លះភាសាខ្លួនឯងសេនតង់ត្រង់បន្ទាត់ផងទៅចង់ឲ្យរៀនភាសាខ្មែរអានេះដោយសារអីយើងមានមេដឹកនាំងងខ្លៅអត់មានយល់ពីផលប៉ះពាល់ផលប៉ះពាល់មហន្តរាយនៃប្រទេសជាតិសំខាន់ណាស់ណាស់ណាស់លក្ខណៈនៃការបណ្ដុះយុវជនខ្មែរតកតក្នុងភាសាគឺសំខាន់ខ្លាំងណាស់បើយុវជនខ្មែរពិសេសបញ្ញវន្តខ្មែរមិនយកចិត្តទុកដាក់រឿងហ្នឹងប្រើគួរក្បាលគិតណាស់ប្រើគួរក្បាលគិតកុំគាន់តែប្រើអារម្មណ៍ភាសាតែភាសាខ្មែរខ្មែរជាប់បាក់ដប់ឥឡូវផ្សេងមិនត្រង់ជួផងហើយតែបងបញ្ចូលភាសាយួនមកទៀតហេងស្រីចូលតឡោកអស់ទាំងអស់តែគ្នាហ្នឹងដាក់អាភាសាយួនក៏មិនដឹងច្បាស់អាស្វីសាខ្មែរក៏មិនច្បាស់អាអង់គ្លេសក៏មិនច្បាស់មិនដឹងទៅមិនដឹងគេទៅស្អីខ្មែរហ្នឹងហើយចឹងណានៅស្រុកគេក៏គេមានដែរណាបញ្ចូលភាសាប៉ុន្តែគេមើលភាសាណាដែលមានបញ្ចោតពីព្រោះភាសាយួនណាវាអត់មានបញ្ចោតទៅទាំងពិភពលោកទេអត់មានទេណាភាសាដូចជានៅអាឡម៉ង់ចឹងណានៅអាឡម៉ង់ចឹងណាចូលសាលាឈាមជំការកូនក្មេងតាំងពីថ្នាក់ទី1នេះគេបញ្ចូលភាសាអង់គ្លេសតិចណាយ៉ាងតិចតែដល់ពេលកូនទៅកូនខ្ញុំចឹងវាអង់គ្លេសអង់គ្លេសតិចណាតែដល់ពេលវាសាលាឆ្នាំបញ្ចូលកម្រិត2គេត្រូវបន្ថែមភាសាមកមួយទៀតហើយគេត្រូវបន្ថែមភាសាបារាំងឬក៏អីចឹងទៅឬក៏គេសួរតើកូនចូលចិត្តភាសាអ្វីគឺគេបញ្ចូលមកតាមហ្នឹងហើយប៉ុន្តែភាសាគឺជាភាសាដែលគេមើលទៅគេវាចំណេញដល់ជាតិរបស់គេអានឹងដល់ជាតិរបស់គេពីព្រោះអីពីព្រោះនៅខាងបែកជ្រុបនេះគឺគេប្រាភាសាស្ប៉ាញៀនអេសអេសអេសអេណាច្រើនណាព្រោះអីពីព្រោះអាកាសេតកិច្ចគេគឺវាពាក់ព័ន្ធគ្នាគេរកស៊ីជាមួយគេទៅធ្វើជាមួយគេអញ្ចឹងតែពេលណាចេះភាសាច្រើនទៅគេអាចពលរដ្ឋគេចេះភាសាច្រើនគេអាចទៅធ្វើការនៅសាលាទៅសាលាគឺវាចំណេញដល់សេដ្ឋកិច្ចរបស់គេហើយដល់ពេលសេដ្ឋកិច្ចខ្មែរនិយាយភាសាយួនសូម្បីតែប្រទេសយួនមានការងារខ្មែរធ្វើអត់ទេណាអត់មានការងារឲ្យខ្មែរធ្វើសូម្បីតែគ្រឿងអេឡិចត្រូនិកឬការងារឲ្យខ្មែរធ្វើយួនមិនមែនបញ្ជូនពលរដ្ឋយួនមកពេញស្រុកខ្មែរទេណាណាដូចជាអេឡិចត្រូនិកឬក៏អ្វីក៏ដោយសិតតែភាសាអង់គ្លេសហើយបើខ្មែរយើងចេះភាសាអង់គ្លេសទៅវាមិនចំណេញជាតិយើងទេអីហើយភាសាយួនចំណេញអីចំណេញតែបានយើងធ្វើជាកញ្ជាយួនចំណេញតែយើងហ្នឹងណាចំណេញតែយើងស្អីគឺងាយស្រួលនឹងយួនលេបទឹកដីយើងបំបត្តិភាសាយើងយួនលេបទឹកដីអាហ្នឹងជាការងាយស្រួលរបស់រដ្ឋាភិបាលតែវាអត់ចំណេញដល់ខ្លួនខ្មែរចេះគេអាចចំណេញដល់ពលរដ្ឋរបស់ខ្មែរអូការងារធ្វើបានដែរហ្នឹងសុខគេចេះគេថាភាសាខ្មែរយើងគឺជាអម្បូរភាសាយួនហើយជនជាតិខ្មែរគឺជាជនជាតិភេទតិចមួយនៅលើទឹកដីរបស់យួនគឺគេថានឹងវាជានេះវាគឺជារបស់វាទាំងអស់អាដេរឆានវិធីអញលើកូនអញសពងក្បាលហែងណាហែងនៅហែងនៅនិយាយចិត្តអាបៃហោងអាវិធីបើសិនជាការជេរនឹងអំពើបាបមែនណាហ៊ុនសែនវាចុះនរោយូរហើយហើយដឹងហ៊ុនសែនទៅកំផាល់ហើយវាសាមញ្ញវាជេរសំបីវាវាយធ្វើបាបខ្មែរវាសម្លាប់ជាតិខ្មែរវាបំផ្លាញធម្មជាតិវាជេរដល់ស្ដាច់ទៀតបើសិនជាបាបមែនណាហ៊ុនសែនវាចុះនរោមកលៀនជន់បាត់ហើយអញ្ចឹងជាតិជាមនុស្សខ្លាំងនៅអំពើបាបថោកទៀតពីណាថោកមកហ៊ុនសែនទេណាវុធីទាំងមែនអញទទួលខ្លួនជន់នរោ100ជន់អញទទួលខ្លួនណាឲ្យអញបានអាកោហ៊ុនសែនអញសុកចិត្តចុះនរោហើយហ៊ានអូក្បាលហ៊ុនសែនឲ្យអញអាកោអត់អញចុះនរោហើយមើលភ្លាមភ្លាមហ្មងឲ្យបធនីស្រូបអញភ្លាមភ្លាមតែម្ដងហើយហ៊ានទេសួរហ៊ុនសែនអញអាកោអត់រឿងបាបរឿងបុណ្យអីហ៊ុនសែនសាងបាបកម្មច្រើនណាស់សម្លាប់ទាំងជីវិតមនុស្សសម្លាប់ទាំងជីវិតធម្មជាតិសម្លាប់ទាំងជីវិតសត្វបើសិនជាថាមានបាបមែនណាហ៊ុនសែនវាទូវារែកវាអូសណាវាដោលយកតាងអស់ទេបើសិនជាបាបមានមែនអញប្រាប់តាអដេរឆានអញ្ចឹងណាអាវុធអាដៃហោបើសិននេះហ៊ុនសែនវាអនុវត្តផ្ទាល់វាមិនត្រឹមឲ្យឡងវេទកាជាអនុសិទ្ធស្ដាប់ទេវាអនុវត្តផ្ទាល់វាឲ្យកូនចៅវាទៅធ្វើបាបពលរដ្ឋខ្មែរវាសម្បត្តិរបស់ខ្មែរអាហ៊ុនសែនវាមិនត្រឹមវាសម្បត្តិធម្មជាតិខ្មែរអាហ៊ុនសែនវាមិនត្រឹមបាបចន់រួចសាជាវាសម្លាប់មនុស្សយ៉ាងរង្គាលវាមិនតន់ចន់រួចហើយអាពីអង្គើបាត់ណាអាខ្វាក់ហ៊ុនសែនវារែកវាទូវាអោវាដោលណាវាដឹកកំណត់កប៉ាល់ច្រើនណាស់អង្គើបាបវាណាបើនិយាយពីអង្គើបាបនោះបើឯងនិយាយពីបាបហ៊ុនសែនវាមានច្រើនណាស់នឹងឯងកុំយករឿងបាបអេដល់ពេលមកនិយាយអញ្ចឹងអានោះវាថោកទៀតចង់ងក់វាមិនខ្លាចបាបផងគាត់តែគេចេញមកនិយាយបង្ហាញអំពីការពិតក្នុងសង្គមខ្មែរក៏មានអំពើបាបដែរជេរអាជនថោកទៀតដែលគួរតែជេរអត់បាបទេអត់ខុសទេណាអត់ខុសទេត្រឹមត្រូវចាអរគុណច្រើនសុចិន្តាហេងអាជេរមនុស្សគួរជេរអត់បាបទេ
មានតែជួយបន្ធូរនឹងការឈឺចាប់ទៅដល់បងប្អូនពលរដ្ឋខ្មែរដែលគាត់កំពុងរងនៅភាពអយុត្តិធម៌ដោយសារតែភាពសាហាវឃោរឃៅយង់ឃ្នងរបស់អជនប្រជាហ្នឹងសាយទីចាសាយទីចាកថាស្រុកខ្មែរសបាយណាស់រដូវបុណ្យភ្ជុំបិណ្ឌផឹកផឹកចង់គ្រប់ផ្ទះនេះបានឈ្មោះថាជាធិបតីមកពេលផឹកភ្ជុំបិណ្ឌហើយនាំយើងអង្គុយសង្កុកអូតានាគាមកដល់ឡើយហើយមកទីណាមកទីថ្លៃថ្លៃបងចុងការហើយមួយភ័យណាស់ហើយត្រាក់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 ប្រើគ្រប់ទីកន្លែងហើយពេលភ្ជុំហ្នឹងខ្ញុំសួរចេះណាពេលភ្ជុំហ្នឹងតើអ្នកដែលនារីប្រត់ប្រាស់កូនចៅឲ្យទៅធ្វើជាកញ្ចក់គេនៅស្រុកគេមកបានជុំជុំក្រុមគ្រួសារហ៎អត់ទេហេតុអីបើពួកពូគាត់នារីប្រត់ប្រាស់ដោយសារតែបញ្ហាជីវភាពបញ្ហាកាពះហើយអ្នកណាដែលធ្វើឲ្យគាត់នារីប្រត់ប្រាស់គឺអាមេដឹកនាំងងខ្លៅហ្នឹងណាបើសិនជាវាមានសមត្ថភាពវាត្រូវឲ្យបងប្អូនមានការងារធ្វើក្នុងស្រុកជាមេដឹកនាំដែលគិតគូរពីពលរដ្ឋគិតគូរពីប្រទេសជាតិវាមិនមែនឲ្យបងប្អូននារីប្រត់ប្រាស់គ្នាទេកុំណាកុំឈ្លក់វងវែងសពថ្ងៃនេះនយោបាយយួនណាគេឲ្យខ្មែររស់មកគ្រប់មកគ្រប់ឲ្យសบายណាគេឲ្យខ្មែររស់ចឹងបានក្រុមតាមមកគ្រប់ឲ្យសบายទៅនឹងលែងមកខ្មែរទៀតហើយមិនបានចូលក្នុងមីសិនជឺគេគ្រប់ក្រងស្រួលគេអញធ្វើទុកបុកម្នេញចឹងមីសិនជឺរហូតចឹងអត់ដឹងអត់ចូលចឹងកុំឲ្យកុំយកភាសានឹងចាសសួស្ដីនឹងប្រកាសនយោបាយថ្មីថ្មីសួស្ដីមុនកូនខ្មែរចាសសួស្ដីបើចឹងកុំអាត្មានិយមពេកគាត់ណាបានគេឲ្យស៊ីផឹកប៉ុណ្្នឹងសบายចិត្តអោះហ៎គេអត់ចង់គាត់ចង់បឈឺហ្នឹងណាគាត់ចង់បឈឺណាអាណាគាត់ប៉ះបងគាត់ចង់បឈឺស្រុកខ្មែរយ៉ាប់មែនផកឯងដួលគ្រប់ផ្ទះចឹងបានជាធិបតីឲ្យសบายចឹងខ្មែរគេឲ្យសบายសบายចឹងណាជាធិបតីហ៊ុនសែនគេឲ្យសบายមកសบายរស់មកសบายមកសบายចឹងទៅមកគ្រប់ហើយមកសบายគេអត់ឲ្យយើងមានឱកាសគិតអំពីអនាគតប្រទេសជាតិទេគេឲ្យយើងគិតចឹងហីអត់ឲ្យមានពេលគិតគូហីហ្នឹងហើយអើពួកឯងគេបើការរងចាក់មាននៅស្រុកខ្មែរអញ្ចឹងគេត្រូវពង្វក់ពលរដ្ឋខ្មែរឲ្យចេះផឹកទេណាគេចេះផឹកទេរឿងសង្វឹងយុវជនពង្វក់មួយគ្រឿងញៀនពីលីអាវ៉ាសែអូ my god គ្រឿងញៀនចាប់ម្ដងសរុបតោនលោកហើយមិនតិចតោននេះសោះ100តោនណា200 300តោនសោះ800តោនហើយឲ្យអនាគតកូនខ្មែរទៅមិនទៅលោកព្រះអានេះហើយការដឹកនាំដែលមានការអភិវឌ្ឍមហាអស្ចារ្យមហាលោតផ្លោះរបស់ដៃជោគខ្វាក់ហ៊ុនសែនហ្នឹងដៃអស្ចារ្យរបស់មហាលោតផ្លោះដៃជោគបារមីផ្ទះបាញ់ហ៊ុនសែនចឹងយើងបារមីខ្ញុំទៅស្គីណាខ្ញុំទៅស្គីមានលោកពូមួយគាត់និយាយពីបារមីខ្វាក់ហ៊ុនសែនថាបារមីហ្នឹងបានយកវាមកក្រុមខោស្លីបកូនសាខ្ញុំអូណៅទីលោកឯងខោស្លីបខ្ញុំមានតម្លៃណាស់យកបារមីឯងមកច្រកដបហើយយកខោស្លីបកូនសាខ្ញុំប្រអាំងមកនេះបងមកទៅចង់មកយ៉ាអឺគាត់ចង់និយាយថាយើងនិយាយតិចណាតាមពិតមិនចង់ឲ្យតម្លៃហ៊ុនសែនទេហ្នឹងឯងព្រោះអីចេះអហ៊ុនសែនតាមពិតគ្មានបារមីណាការពារអាយុជីវិតវាទេអាហ្នឹងនោះនឹងខ្លាចពលរដ្ឋចង់ងាប់ហ្នឹងសូមបីតពលរដ្ឋបាក់ដៃទៅទេបាក់ដៃទៅទេក៏វាខ្លាចដែរចាប់បករោរឿងគ្នាចាប់ដាក់គុកលប់ហើយជាដើមហ្នឹងបារមីឯងបាក់ខ្លាចបារមីមើលបើមិនមានបារមីមែនអត់បាញ់ពលរដ្ឋបាក់ដៃតាមពិតហ្នឹងហើយបារមីអូនសែនណាហ្នឹងហើយបារមីអូនសែនណាណាគឺខ្លាចខ្ញុំពីអ្នកហ្នឹងជាងគេណែអត់មានយល់ថាបារមីហ៊ុនសែនតែឃើញចាប់ញាត់ខោស្លីបហ្មងហើយនឹងបារមីហ៊ុនសែនឲ្យតែឃើញចាប់អស់មករោហើយគាត់ឲ្យនឹកស៊ីចូលហ្មងមានទុកឲ្យអាបារមីឯងហ្នឹងឯងណាដើរទីណាវ៉េបលឯងលើអីមកថ្ងៃចង្អងអីបារមីហ៊ុនសែនឃើញខ្ញុំពីអ្នកដល់ខ្លាចហ្មងអញចាហ្នឹងឯងលេងសើចមិនបងប្អូនបន្តិចគេថាសពថ្ងៃនេះគេបង្វក់យុវជនខ្មែរដោយគ្រឿងស្រវឹងនិងគ្រឿងញៀនតែគេបង្វក់មនុស្សខ្មែរដោយគ្រឿងស្រវឹងនិងគ្រឿងញៀនគេបំពល់ខ្មែរដោយភាពភ្លើតភ្លើនពីលីអវ៉ាសែសប្តាហ៍នេះគេបង្កើតឲ្យមានលបែងពាលីអវ៉ាសែណាបនស្រីគេធ្វើម៉េចឲ្យខ្មែរសុបាយគេពង្វក់ខ្មែរអានេះហើយគឺជាយុទ្ធសាស្ត្រនយោបាយយួនព្រោះខ្មែរត្រូវការតែប៉ុណ្្នឹងដូចជាមេដឹកនាំខ្មែរយួនវាប្រើគ្រប់វិធីឲ្យហែងមានបានណាសុបាយហឺ50បែបយ៉ាងគុំឲ្យគិតអំពីរឿងប្រទេសជាតិ
យួនគ្រប់គ្រងទាំងស្រុងសប្តាហ៍ថ្ងៃនេះណាយួនគ្រប់គ្រងអំពីប្រទេសខ្មែរយើងណាគ្រប់បញ្ហាទាំងអស់យួនគ្រប់គ្រងបងប្អូនមាននៅចាំ3ឆ្នាំមុនពួកខ្ញុំពីរអ្នកនេះចាញ់គ្លីបសំបីតែឯកសាររឿងប្រទេសខ្មែរណាក៏យួនអ្នកគ្រប់គ្រងដែរខ្មែរយើងជាប្រទេសមួយគេហៅថាយួនហ៊ុនសែនតែងតែនិយាយថាខ្មែរមានអធិបតេយ្យភាពបើខ្មែរមានអធិបតេយ្យភាពខ្មែរគ្រប់គ្រងនៅខ្លួនឯងសំបីតែឯកសារប្រទេសជាតិឲ្យយួនគ្រប់គ្រងហ្នឹងបងប្អូនគិតមើលមើលអត់មានសមត្ថភាពគ្រប់គ្រងខ្លួនឯងផងហ្នឹងបើចឹងកន្លែងណាទេថាខ្មែរមានសមត្ថភាពយើងគ្មានទេសពថ្ងៃទូនីតិហ៊ុនសែនកាត់ខ្សែបូណាកាត់ខ្សែបូទៅសម្ពោធស្ពានសម្ពោធអីចឹងទៅហើយនឹងឲ្យសញ្ញាបត្រហើយអ្វីដែលសំខាន់ជាទូនីតិកតបកិច្ចរបស់ហ៊ុនសែនគឺគម្រាមកំហែងខ្មែរចាប់ខ្មែរដាក់គុកអានេះហើយគឺទូនីតិសំខាន់របស់ហ៊ុនសែនកុំឲ្យខ្មែរណាងើបឡើងតវ៉ាប្រឆាំងនៅពេលដែលយួនវិឈានពានវារំកាត់ព្រំដែនយកទឹកដីខ្មែរណាយួនចង់បានអ្វីនៅស្រុកខ្មែរណាអើបជាឲ្យអាមេដឹកនាំខ្មែរនឹងផ្ដល់នៅអិសិតស្របច្បាប់ឲ្យពលរដ្ឋយួនខុសច្បាប់នៅស្រុកខ្មែរបញ្ចូលភាសាយួនឲ្យនិស្សិតខ្មែររៀនខ្មែរហ៊ានតវ៉ាគុកច្បាប់គាត់ណាបងអូនប្រុសថៃឡែនណាថៃឡែននឹងគាត់ឲ្យចេញមកណាដើម្បីឲ្យប្រឆាំងនឹងការបញ្ចូលភាសាខ្មែរក្នុងកម្មសិក្សាឲ្យនិស្សិតរៀនណាឥឡូវឃើញគេតាមធ្វើគេតាមដានគាត់គេបង្កើតនូវភាពភ័យខ្លាចឲ្យគាត់នឹងកតាបកិច្ចរបស់ហ៊ុនសែនគឺអញ្ចឹងគម្រាមកំហែងសម្លុតខ្មែរប្រមាថកាប់ទានជីវិតខ្មែរទូនីតិវាអញ្ចឹងត្រឹមត្រូវសាវុធដឹងបើហ៊ុនសែនបារមីហ៊ុនសែនគឺបារមីស្បែកជើងហោះអត់ហ៊ានណាទៅញូវយ៉កនោះមានហ៊ានជួបអ្នកគ្រប់គ្រងភាសាទៀតណាដែលសារអីហ៊ានមើលស្បែកជើងនៅសល់មកខាងទៀតហ៊ានទៅជួបមើលត្រឹមត្រូវវណ្ណដូវែនគេបង្រួយើងឲ្យយើងផឹកឲ្យយើងញៀនមិនថាស្រីមិនថាប្រុសនៅស្រុកខ្មែរផឹកលឹកថ្លើមផឹកអួតគ្នាផឹកដាក់កំប៉ុងបើបង្ហាញគ្នាអាណាផឹកច្រើនជាអាណាលោជាព្រោះស្រុកខ្មែរគេទៅគេផឹកគ្នាគេពួតគ្នាផឹកចឹងណាអត់មានអ្នកដល់ទេតែរឿងប្រទេសជាតិចង់យួនវាចូលមកបង្កើតភ្ជួរបង្កើតភ្លៀងបង្កើតភាពអាណាតបតៃពីប្រទេសមិនក៏អត់ខ្វល់ដែរសាក់ទៅសៀមមើលហ៊ានមើលប្រហែលខែមុនទូកយួនចូលទៅសុកសៀមប្រហែលទូកចាប់ទូកដុតចោលខ្ទេចអត់មានឲ្យឯងមកធ្វើភ្ជួសធ្វើភ្លៀងអីតាមអំពើចិត្តដូចស្រុកខ្មែរបានទេណាថៃវាការពារនៅបូរណភាពទឹកដីវាខ្លាំងណាមែនឯងចូលមករស់នៅស្រុកអញបង្កើតភាពពីលីអាវ៉ាខ្សែធ្វើភ្ជួសធ្វើភ្លៀងបានទេនៅស្រុកខ្មែរឯងធ្វើភ្ជួសធ្វើភ្លៀងបានជារឿងរបស់ឯងតែមិនមែនស្រុកថៃទេណានឹងខ្ញុំបានមើលព័ត៌មានតកតនឹងថៃណាដែលជនជាតិយួនទៅនេសាទខុសច្បាប់នៅស្រុកវាចាប់ទូកដុតចោលមើលយួនហ៊ានណែអត់ហ៊ានក្អកមួយថៃមិនតែដល់ពេលនៅស្រុកខ្មែរហ៎មិនត្រឹមតែហ៊ានចូលមកនេសាទទេណាគាត់ណាពលរដ្ឋខ្មែរពលរដ្ឋនេសាទខ្មែរហាមឃាត់វាកុំឲ្យនេសាទណាដេញតាប់ទៀតមើលរដ្ឋាភិបាលខ្មែរហ៊ានណែហើយខ្ញុំបានឃើញវីដេអូមួយទៀតអំពីមេឆ្នោតយួនយកឆ្នោតមកលក់នៅស្រុកខ្មែរងាប់ហើយប៉ូលីសមកគាត់ណាប់អ្នកកសែតសួរមានអីជិះគិតទៅវិញប្រាច់អត់ហ៊ាននៅឆ្លើយណាយួនគ្រប់គ្រងខ្មែរពីក្រៅមើលមិនដឹងទេតែប៉ុតយើងដឹងហើយហ៊ុនសែនខ្លួនឯងក៏វាតែងបង្កើតដែរវាថាអាណាចង់នៅក្រោមគេអាណាចង់នៅក្រោមគេតបយួននៅស្រុកខ្មែរប្រហែលអ្នក100,000អ្នកណាតបយួននៅស្រុកខ្មែរហ៊ុនសែននិយាយដោយមាត់ឯងដោយសម្លេងខ្លួនឯងអូវាដាក់ពលរដ្ឋវៀតណាពលពេញរបស់25ខែក្រុងហ្នឹងឥឡូវហ្នឹងយុទ្ធសាស្ត្រវាដឹងស្អីគេហ៎បង្កើតណាវាមកខេត្តហ្នឹងវាកើតបង្កើតទៅ2ខេត្តព្រោះវាត្រូវកាត់ដីឲ្យទៅយួនដូចតំបន់ត្រីកោណមាសហ្នឹងណាប្រហែលខេត្តហ្នឹងកាត់ទៅហើយអាហ្នឹងទៅហើយអនាគតទៅរបស់យួនហើយគាត់នឹងវាមិនទាន់ចេញជាចំហទៅបដាហើយដោយអញគេឲ្យស្អីគេតំបន់ស្អីគេអភិតំបន់ណាគេពីជួលឲ្យយួនណាខែគេសម្បទាសម្បទានបងសម្បទាកោនេះឯងណាឲ្យទៅយួនឯហ្នឹងអនាគតទៅរបស់យួនហ្នឹងតំបន់ណាយួនតាមករស់នៅបង្កើតកូនបង្កើតចៅណាបើដល់ទៅ100ឆ្នាំក្រោយមកទៀត99ឆ្នាំបងប្អូនគិតមើលអាហ្នឹងដីដូនតាវាសង់ស្តូបយួនភ្នោខ្មោយួនពេញហ្នឹងដែលកូនចៅវាកើតមកហីអានេះជានិមិត្តរូបជាភ័ស្តុតាងនៃដូនតាវាហើយមានស្តូបតំណាងឲ្យយួនមានភ្នោដូនតាវាអាហ្នឹងទឹកដីដូនតាវាហើយ
ណាកូនខ្មែរកុំដេកលក់ស្រួលពេកត្រូវដឹងថាមហិច្ឆតាយួនតើវាចិញ្ចឹមចិត្តខ្លាំងកម្រិតណាក្នុងការលើកទឹកដីខ្មែរកុំដេកលក់ស្រួលខ្លាំងពេកសប្តាហ៍នេះសบายណាសบายជាមួយនឹងគ្រឿងស្វឹងសบายខ្លាំងណាស់ស៊ីផឹកគ្រឿងញៀនតាមពិតទៅហ្នឹងហើយតាមពិតទៅគេហាមខត់ទេផឹកទៅណាចង់ចង់អាទិត្យអីផឹកទៅបន្តែកុំឯងចង់អាទិត្យកដាអាទិត្យផឹកឲ្យវល់ហ្នឹងអស់គ្នាឯងណៃផឹកច្រើនពេកទៅហើយខ្មែរយើងឥឡូវថត់កពេងកប៉ោងកពេងកប៉ោងអក្រក្រក្បាលពោះក្មេងៗដុសក្បាលពោះអាស្អុយស្អុយហ្នឹងឯងបៀញ៉ាំតែដុសក្បាលពោះណាបៀណាអត់នេះណាហ្នឹងឯងយ៉ាអញ្ញាំទៅអត់ល្អទេមិនកពេងណាស្ទូបយួន24ខែក្រុងឥឡូវណាហ៊ុនសែនគេប្រាប់ថាសង់ស្ទូបយួនដើម្បីតំណាងនៅមិត្តភាព10000ឆ្នាំឥឡូវស្ទូបនៅស្រុកខ្មែរស្ទូប20 25ខែក្រុងទៅមើលស្រុកយួនមកមានស្ទូបមួយតំណាងនៅមិត្តភាព10000ឆ្នាំហ្នឹងទៅមើលទៅមកមានស្ទូបមួយហើយមានខែខ្លះហ្នឹងសង់ស្ទូប12ណោះវាដាស់ទឿនណាស់គោះក្បាលកូនខ្មែរដល់គុណយួនជាប់រហូតទោះបីកូនខ្មែរដឹងហើយថានឹងយួនចូលមកឈ្លានពានប៉ុន្តែគេបំភ្លៃប្រវត្តិសាស្ត្រគេថាយួនឯងចូលមកជួយខ្មែរ7មករាយួនឈ្លានពានខ្មែរណាມັນថាគៀនស្វាយມັນថាស្វាយរៀងអ្នកស្រុកខ្ញុំហ្នឹងឯងឥឡូវនេះវាទៅចាញ់ត្រីប្រទេសវៀតណាមឯឥឡូវហ្នឹងបើចឹងខ្ញុំចង់ស្វាយមីក្រហ្វឿងឯនេះឥឡូវនេះគាត់ចាញ់ត្រីឯងស្វាយរៀងឯងប្រទេសវៀតណាមឯហ្នឹងជាខ្ញុំនៅអំពេញឥឡូវអីទីណាំយ៉ាងហើយនៅទីក្រុងភ្នំពេញគឺណាំយ៉ាងហើយទី2ហើយណាណាំយ៉ាងហើយទៅជាណាំយ៉ាងហើយយ៉ាងណាំយ៉ាងណាំយ៉ាងទីដៅទីណាំយ៉ាងយូនមាននេះវារៀបផែនការវាលំអិតណាស់អញ្ចឹងហើយបានសប្តាហ៍នេះវាអត់មានគិតគូរទេវាឲ្យខ្មៅខ្លៅឃ្លានខ្លាចស្រួលវាគ្រប់គ្រងរួមមួយគ្រប់មួយគ្រប់ណាមួយគ្រប់មួយគ្រប់ហើយឲ្យសบายចឹងទៅសบายភ្លឺធ្លើងជាមួយគ្រឿងពាលីអាវ៉ា40បែបយ៉ាងចឹងទៅកុំខ្វល់រឿងប្រទេសជាតិទុកវាអ្នកគ្រប់គ្រងសំបីតែឯកសារជាតិមួយទំមូលយកទៅឲ្យយួនគ្រប់គ្រងគិតមើលទៅឯកសារជាតិណាយួនជាអ្នកគ្រប់គ្រងមិនមែនខ្មែរគ្រប់គ្រងទេណាស្ដាប់វាច្បាស់ណាឯកសារខ្មែរបញ្ហាខ្មែរទាំងពួងស្ថិតនៅប្រទេសយួនយួនគឺជាអ្នកគ្រប់គ្រងខ្ញុំធ្លាប់កាលមួយឆ្នាំមុនខ្ញុំជាមួយសូហ្វីចេញវីដេអូនិយាយអំពីរឿងហ្នឹងហើយនឹងគឺរដ្ឋាភិបាលជាអ្នកចេញនិយាយយួនជាអ្នកគ្រប់គ្រងអាហ្វឿងហ្វាំងបាវសំខាន់ចូលចិត្តផឹកសូហ្វីវាមកជួយសុខភាពគាត់បង្ហាញពីហ្នឹងគាត់ខ្លាចខ្មែរយើងញៀនលបែងលបែងក៏ញៀននឹងផឹកណាហើយញៀននឹងអានេះដូចថាឆ្លោះគ្នាហើយយើងហ៊ានផុតឃ្លានអាឆ្លោះគ្នាបន្តិចទៅអូកន្ទៀងកបិតទីបកាក់មកដេកកាប់គ្នាវល់ពេញថ្ងៃអូហ៊ានណាអាជាមួយខ្មែរឯងហ៊ានដល់តែមែនទេតែជាមួយយួនម៉ែនក៏ពូអ្នកចាំបាំងណាំយ៉ាងណាំយ៉ាងណាំយ៉ាវមិញហ្នឹងថាលើគេដាក់ឲ្យឈ្មោះណាពីខេត្តមួយទៅខេត្តមួយសិនមានឈ្មោះទៅអស់ហើយនៅក្នុងប្រទេសខ្មែរយើងហ្នឹងចុះវារៀបចំមកឲ្យហើយក្នុងមួយខេត្តហ្នឹងមានយួនប្រមាណគ្រួសារគឺវាបញ្ជ្រាបពេញទាំងអស់ដាក់ជនជាតិយួនណាគ្រប់ទីកន្លែងបើថាទៅស្វាយរឿងទៅផ្សារដូនសម៉ែអូយកាប់ចោលមួយថ្ងៃអស់ទេឲ្យយួនខាប់មិនធិលហ្មងលក់ដូរពេញហ្នឹងថ្ងៃមុនអសល់មិនទៅថ្ងៃមើលសដាក់ឃ្លីបណានោះឃើញអាផៃមកណាគេចេញមកអូគេគ្រប់គ្រងពួកអារបបដេរឆានហ្នឹងណាគេថាអ្នកដែលរិះគន់អីហ្នឹងសិតតែយើងណាអាជីពនិយមជ្រុលពេកអើអញពួកអញអាអ្នកដែលរិះគន់ក៏មិនគ្រប់គ្រងអាហ៊ុនសែនរឿងអតសញ្ញាណយួនរឿងអីសោះដែរសុខចិត្តជាតិនិយមជ្រុលចឹងចុះណាជ្រុលជាតិខ្មែរចឹងទៅកុំឲ្យពួកឯងជ្រុលជាតិយួនចឹងយួនមកប្រហែលក៏ឯងឈឺក្បាលចឹងឲ្យអតសញ្ញាណយួនក៏ឯងមិនឈឺក្បាលចង់គេបញ្ជូលភាសាយួនចូលនៅស្រុកនៅបណ្ណស្អីគេនៅស្អីណាក៏ពួកឯងមិនឈឺក្បាលគឺពួកឯងអត់ខ្វល់តែម្ដងពួកឯងគ្រប់គ្រងទៀតរិះគន់ហ្នឹងវាចេញមកគ្រប់គ្រងទៀតសូហ្វីវាចេញមកគ្រប់គ្រងទៀតអញ្ចឹងបានថាអាគេរិះគន់អាគេខ្លាចជាងទៅបើពួកឯងមកខ្លាចឯងបិទកញ្ចក់មាត់ដល់ស្អុយក៏ខ្វល់របស់ឯងទៅព្រោះគេធ្វើដើម្បីក្បាលឯងណាបើឯងជាខ្មែរណាគេតវ៉ាគេប្រឆាំងទៅដើម្បីក្បាលពួកឯងណាចុះបើឯងនៅបើឯងមិនណាជាខ្មែរដែរតែក៏វាគេតវ៉ាសម្រាប់ខ្មែរអើយឯងចេញមកប្រឆាំងទៅឯងឆ្កល់អាផៃណាអាថ្ងៃអាចោលថោកទៀតណាអាក្តឹកក្បីអានេះខ្មៅទៅក្តឹកក្បីមកវាអាប្រកាច់យកនេះក្បីមកក្បីក្តឹកក្បីស្អាតជាងវាផងអាងាប់អីអានេះ
ngày nào mới thà trong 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 tên to với nó khơi nó chưa là vô mà bỏ ăn thì ăn phải cháo bấm quả bỏ nó bỏ ăn cay này pru đầm bay chỉ vất về đầm bay ru nó bỏ về ru nó à nó bóp đẹp cha nó cái sai mua nhưng tới về đầm bay cặp pè với á thì chết cặp pru cà pè mê với tới thì đang thả mê với các bạn chim phan chim giang ngang đó thì ăn kho với cà pè tầm mê với con rô tầm mê đi nó à thay mà nã hay à thay và nã đi nã à xây cái nó nã nè sọc mai pè xả cho thau kim đi bị mẹ chui cái mai đi vì tư vì tư kia vì tao tận đau nhọn đây kia vì mẹ thì chui vì mẹ thì chui vô ở đây vì tận đau nhọn đây kia đấy vì thôi chạy bông mà chui nó tao phải mình phải cháu khuôn viết tại cháu thọc thì nó xong bây giờ cuộn xì thì phi nó còn sọc à thay mà nó à thay mà nó cái sọc ấy chứ à cách vô đó à một cách nha yeah. Ok, Sophie. À, ngay nhưng vì chân mình gì, vì chêm luộc cốc cái con mai. Ăn vì chêm luộc cốc cơ. Đi dây ở chăm sóc mai rồi vô ở hai mạng tầm phi. Rồi vô là phắc. Rồi vô là phắc hay rồi vô là bánh. Là bánh. Rồi vô phắc là bánh phía lìa và xài. Nâng ai. Nha, hai hướng là bánh nhưng kia tiệt. Là bánh cái chanh chá bạp mà mấy. Bấm bắt cái rương là bánh chua mua ní. Nè hôn xay. Ngoan là bánh. Bà xin nô bác trong cái đá krong mộng. Bà xin à anh ấy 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 nhóm khơi miền bảy vạn mắn mà ba pi ba thì chân mà quan tro quan tro nó cá bên châu bị sa yun tự ao đi sát riêng bà po rót mai thôi mà đa chân mà quan tro mà số mấy ngum bảy vạn sau kia cái lẹp bóng nằm bay cà pê ở nhà với ở tạ sinh nhan chỉ mai cà pê phao bị giao chiết tại bảy vạn mai châu mà xiết cà pê phao bị giao chân mà tro phong chun bạch ca chân mà tro phong chun bò tê đầm bay phao bị giàu à lấy bố cái đạn chắc đang xem giấy môn chắc cái đạn là sờ con bảo cái tháo cho phim ở riêng là sờ con riêng của bạn và chân cái sông đạn nơi chia lai chắp pi chia lai và pi chia lai ở riêng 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 miền bắc ha sông đạn pi và thom mau tam rồng mình đợi ở ở riêng chắp pi và thom mau à nó cứ thắc kia chắp đam cực lượng dương man đằng sau ấy cái bị chiếc nòng tại cái đạn đạn từ bốn nạn là sờ con ăn miền bắc cam chân mau khang pi bùa rồi thì chắp đam mà to nữa nè vuốt mới chắp đam cái bị thơm nóng tịt lại cũng hốc ấy vía thưa là hốc mai cái thai vía về vía bằng chiếc ở tập quân vía nó vía bằng chiếc nơi à cô nó vô bài vía là hốt đòi dốc tới tôi dốc đây mà đang khuôn kế bằng vụ kế bằng bốn mai cướp rút hiếp thì thưa ai dốc tới tôi dốc đây mà đang khuôn bố là tập mai sắp nắng thơ mà đáy chanh mà quam trơ mà xuống ngông bà nhờ vốn với à thao tiếp cái thơ bây tập chiếc chẳng hạn cái chiếc đông tinh đông đông tinh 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 lạc đông tinh đông tinh bình priệp vô tèm rộng cực tèm rộng dương rơ khui lê lê rùi tè nâng này chư chạp bà nhâm chư chạp khăn mình tên nơi biết đại khuyên khơi nhu phiệp nơi biết đại khuyên khơi nhu kế chạp đám bằng hai nhằm phim mà hai chạy tá không ca lết tức đây khám ai mà lơ tức đây khám ai kế chạp đám phố ấy nay bằng đâu bằng đá nơi dụ của chốn á thma gà thma chi tầm bèng á kì hiên quay lúc cho tụi đó này thì vì say áo rôm hay mình thoa mà đá ấy ná dốn á hiên mình tên viết bằng hai khi mà hai chạy tao viết ai bóc trong ho tay mà đó hiên quay lúc đó này thì vì say áo rôm hay cứ tha viết bằng hai khi mà hai chạy tao viết dạng dạng cho bác lại tụi đó bơi tụi đó là nông ca lên tụi đây không ai và chẳng xong ai dụ bụi chân tụi mai cùng nơi sẽ ngắm xuyên ta viết mà hai chạy tao viết bằng miền buôn rồi xăm chiếc này anh ấy kê mình bằng hai nhỉ anh ấy kê mình bằng hai mà hai cái tai anh nâng kê cái pran là bách bọc kê là bách bọc kê chưa chờ à mà hai cái tai biết chứ mà bằng hai cứ là bách bọc kê là mà hai cái tai con này chỉ cần nâng là ra ra mà nha chân là ra ra mà tha yun to là bách ở thế nè yun ở to là bách chê yun phát rồi yun ta xa phi cho là hốt viết bằng chiếc nát viết bằng chiếc tăng phía bơ bơ rọt viết tách tui mê sọc mai lâu viết bằng hô bơ rọt viết ai mà ruột nơi khô sọc mê sọc mai là hốt nát vì hiên bằng chiếc mê đất nông mai ai đa nơi ả tạ nhiên là bán ai bơ rọt dút nà cũng bông ruột nơi khô sọc mê sọc mai
ខ្ញុំយើងសអូត់មមានសិទ្ធិបញ្ជូនយួនខុសច្បាប់ទៅស្រុកវាវិញទេណាយើងមេដឹកនាំយួនមកបញ្ជាក្បាលមេដឹកនាំខ្មែរទៅតែផ្ដល់នូវអត្តញ្ញាណប័ណ្ណភាពស្របច្បាប់ឲ្យនៅស្រុកខ្មែរតាមពលរដ្ឋខ្មែរតាមមេដឹកនាំខ្មែរស្រុកខ្មែរដឹងឯងថាយួនខុសច្បាប់នៅស្រុកខ្មែរប៉ុន្មានអត់ដឹងឯណាស្វាញៀមបែបនេះខ្ញុំសូមបញ្ចេញបញ្ចប់មតិថាម៉េចអ្នកខ្លះស្អប់យួនអរៀនភាសាយួននេះហ្នឹងហើយហ្នឹងហើយបើសិនជាយើងមានមនសិការឧត្តមគតិពិតប្រាកដណាយើងរៀនទៅគឺអត់អត់វាអត់អត់សាបសូន្យទេតែខ្លាចអាយើងអាភាសាខ្មែរមិនទាន់ចេះផងជទុកគ្រប់ជ្រុងជ្រោយផងយើងទៅរៀនភាសាយួនដោយយើងមនសិការឧត្តមគតិយើងខ្លាចរីញ័រអញ្ចឹងវាទៅតាមគេយ៉ាងរលូនឥឡូវមើលខ្មែរកម្ពុជាក្រោមតែខ្មែរខ្លះគាត់អត់ចេះភាសាខ្មែរគាត់ចេះតែភាសាយួនទេហើយអញ្ចឹងទៅយើងអត់ចេះភាសាខ្មែរដល់ពេលខ្មែរមានប្រវត្តិសាស្ត្រអីយើងអត់យល់ដល់ពេលយួនចេះភាសាយួនយួនបង្វិលបំភ្លៃប្រវត្តិសាស្ត្រខ្មែរអញ្ចឹងជឿតាមគេចូលយួនតាមបានយ៉ាងស្រងតែម្ដងបាច់គេបខំទេអញ្ចឹងនៅស្រុកខ្មែរដូចគ្នាអញ្ចឹងបើសិនជាយើងជាកូនខ្មែរពិតប្រាកដឈាមខ្មែរពិតប្រាកដមិនចង់បាត់ទឹកបាត់ដីទៅរៀនចាស់ភាសាស្អីគេអត់ទៅរៀនទៅវាចំណេញដែរប៉ុន្តែភាសាយួនដែលនឹងស្រុកខ្មែរវារៀនទៅវាអត់ចំណេញខ្មែរដោយយុទ្ធសាស្ត្រមនីសកាយអត្តមគតិយួនវាហិះយុទ្ធសាស្ត្ររបស់យួនមហិច្ឆតារបស់យួនដែលលើកទឹកដីខ្មែរណាអានឹងហើយគឺវាងាយស្រួលយើងនឹងចូលយួនជាស្ថាពរងាយជាទីបំផុតអានឹងដែលយើងខ្លាចអាយើងចេះភាសាគេយើងយល់ពីល្បិចគេវាល្អហើយប៉ុន្តែអាយុទ្ធសាស្ត្រគេល្បិចរបស់គេប្រវត្តិសាស្ត្រគេគេបំភ្លៃការពិតអានឹងធ្វើឲ្យយើងធ្លាក់ចូលក្នុងរណ្ដៅយួនដោយមិនដឹងខ្លួនទោះយើងជាខ្មែរក៏ដោយហើយយើងអត់មានជម្រើសយើងអត់មានជម្រើសណាសម្រាប់ដំណើរការពិតយកចក្រពិតយួនកំពុងបញ្ចូលមនោគមវិជ្ជាណាបញ្ចូលកំពុងបញ្ចូលមនោគមវិជ្ជាហ្នឹងហើយហើយគេដូចជាច័ន្ទតារារាមាគាត់ថាយួនដូរក៏ល្បិចរហូតវាផ្លាស់ប្ដូរឥឡូវយើងចាំសំភារៈថាតែពេលចាំមើលហេកេតារបស់យួនណានឹងល្បិចរបស់យួនលេបទឹកដីខ្មែរគ្រប់គ្រងខ្មែរបាត់ទៅហើយចង់បញ្ចប់ហ្នឹងគឺវាត្រូវឲ្យខ្មែរចេះភាសាយួនយើងចេះភាសាយួនមួយទៀតមួយទៀតត្រូវតែឲ្យខ្មែរស្លៀកអាវផាយយួនបំបត្តិវប្បធម៌តែចេះភាសាហើយបំបត្តិសុខនេះនៅចាំឯងគឺមើលក្នុងប្រវត្តិសាស្ត្រហើយវាកាលសម័យដែលគេហៅថាព្រះអង្គអង្គម្ចាស់មីនោះវាមិនឲ្យមន្ត្រីខ្មែរស្លៀកពាក់អាវផាយយួនយ៉ាណែខាងម្ចាស់មីនោះតែមួយទៀតបើសិនជាយើងចេះភាសាយួនហើយហើយអាស្ទប24ខេត្តក្រុងនៅលើទឹកដីខ្មែរទៀតហើយអាភ្នោខ្មោចជួននៅលើទឹកដីខ្មែរទៀតវាបោករួមនឹងគេបំភ្លៃប្រវត្តិសាស្ត្រទៀតអានេះហើយគឺយើងអត់អាចគិតទៅណារួចទេទោះចង់មិនចង់នេះចាំមើលបន្តិចទេឥឡូវនេះគេឲ្យរៀនភាសាយួនដល់ពេលរៀនភាសាយួនតិចទៀតយួនវាទៀមទាសូមឲ្យឯកសារដែលប្រើនៅក្នុងរដ្ឋាភិបាលនោះត្រូវមាន2ភាសាដូចជានៅប្រទេសឡាវអញ្ចឹងឡាវសពថ្ងៃ2ភាសាណាយួនហើយនឹងឡាវបន្តិចខ្មែរអញ្ចឹងដែរ2ភាសាយួនហើយនឹងខ្មែរណែហើយអ្នកខ្លះគេគិតថាចេះអូយយួនមិនអាចទេទឹកដីខ្មែរបានទេខ្មែរនឹងមានវប្បធម៌អង្គរវត្តដែលណាក៏នឹងប្រភពលោកនឹងថាជាក្បោះខ្មែរយល់ហើយគិតថាឥឡូវខ្មែរប្រទេសខ្មែរដូចឡើងអញ្ចឹងឡើងជាប្រទេសឡើងទៅតែនរណាគ្រប់គ្រងយួនប្រទេសខ្មែរដូចគ្នាអញ្ចឹងខ្មែរនៅតែមានឈ្មោះថាជាខ្មែរប៉ុន្តែយើងនៅខ្លាចជាយួនទាំងអស់គ្នាហើយវាអត់អាចទៅជាទេដងតិចចាវាអត់អាចបំបត្តិសាសខ្មែរបានទេហើយអង្គរវត្តដែលជាតំណាងខ្មែរហ្នឹងងងតែថ្ងៃណាមួយអង្គរវត្តនឹងទៅរលាយជាស្ថាពរពីព្រោះវាពុកជាបណ្ដាហើយហើយអង្គរវត្តយួនណាដែលគេធ្វើទៅស្រុកយួនគឺវាតាមណារបស់ខ្មែរទៅរលាយអង្គរវត្តយួនស្រុកយួនបងគេគិតថា10ឆ្នាំ20ឆ្នាំ100ឆ្នាំ200ឆ្នាំមុខទៀតតែអូអង្គរវត្តរបស់យួនតាខ្មែរអត់មានទឹកដីទាំងអង្គរវត្តណែណាអង្គរវត្តនៅសៀមរាបមែននេះអង្គរវត្តនៅដាណាងយ៉ាអានេះហើយដែលយើងត្រូវពិចារណាយើងត្រូវគិតអនាគតឲ្យបានវែងឆ្ងាយយើងកុំគិតខ្លីកប៉ុកដូចខួរក្បាលហ៊ុនសែនអានេះឈានណាអាហ៊ុនសែនវាឈានមកជំហានទៅគិតមកជំហានឈានមកជំហានគិតមានធ្វើយ៉ាងម៉េចដើម្បីតែអំណាចរបស់វាប៉ុន្តែអនាគតប្រទេសជាតិត្រូវវែងឆ្ងាយយើងគិតឲ្យឆ្ងាយយើងកុំខួតកតឿដោយពួកអាចោចកួតអស់ហ្នឹងយ៉ាយើងនឹងភាសាយួនណាខ្ញុំមិនជានិយាយណាឥឡូវយើងមើលណាសប្ដថ្ងៃនេះបងប្អូនប្រជាពលរដ្ឋខ្មែរដើម្បីមានការងារធ្វើត្រូវរៀនភាសាចិនឥឡូវខ្ញុំងាកទៅភាសាយួន
យួនវាធ្វើមិនដើម្បីលើកទឹកចិត្តឲ្យពលរដ្ឋខ្មែររៀនភាសាយួនឥឡូវវាបញ្ចូលដល់បន្តិចតាមដាក់បណ្ដោយអញ្ចឹងណាវាបញ្ជ្រាបមនោគមវិជ្ជាចូលណាសកលវិទ្យាល័យពេលដាក់សកលវិទ្យាល័យអត់មានប្រតិកម្មខ្លាំងមានតិចតួចអញ្ចឹងវាចាប់ផ្ដើមបញ្ចូលដល់វិទ្យាល័យផុតពីវិទ្យាល័យដើម្បីធ្វើឲ្យភាពមានភាពងាយស្រួលក្នុងការរៀនចាប់ផ្ដើមចូលវិទ្យាល័យហើយវិទ្យាល័យហើយចូលដល់បឋមដល់ពេលចូលដល់នោះហើយចាប់ផ្ដើមមកនិយាយភាសាយួនឯកសារត្រូវប្រើពីរភាសាហើយមួយទៀតដែលសំខាន់ដើម្បីធ្វើមិនឲ្យមនុស្សខ្មែរខំវាផ្ដល់ការលើកទឹកចិត្តឲ្យមន្ត្រីរាជការហ្នឹងអ្នកណានិយាយភាសាយួនឲ្យមានតួនាទីសំខាន់អាហ្នឹងអ្នកណាមួយខំណាមនុស្សខ្មែរជាមនុស្សដែលចង់បានមុខមាត់មួយចំនួនអាមួយចំនួនពួកអាចង់បានលៀបសការៈប្រឹងរៀនភាសាយួនដើម្បីបានតួនាទីអំណាចចឹងណាចាំឃើញទេអ្នកណាដែលទៅរៀនហាត់វឹកទៅរៀននៅស្រុកយួនមកវិញទៅបានឡើងធំទេតែហ៊ានកណ្ដោឲ្យទៅរៀនទីលៀបសការៈចឹងទៅធំនឹងមកខំទៅរៀនបន្តិចទៀតបានធំនិយាយភាសាយួននៅក្នុងក្រសួងមន្ត្រីទៀតភាសាយួនណាភាសាយួនហើយនឹងភាសាបរទេសដែលនៅស្រុកគេគឺវាខុសគ្នាឆ្ងាយតើតែមែនទេហេតុអីយួនគឺសេដ្ឋកិច្ចវាអនថយតើតែមែនទេយើងរៀនភាសាយួនយួនអត់អាចឲ្យយើងជួយក្នុងសេដ្ឋកិច្ចរបស់យើងបានទេប៉ុន្តែនៅស្រុកគេនេះបើគេរៀនចេះភាសាអង់គ្លេសឬស្ប៉ាញឬក៏អ៊ីតាលីសោះហើយចឹងអស់គឺវាជួយនឹងសេដ្ឋកិច្ចរបស់គេពីព្រោះអ្វីណាពីព្រោះវាពាក់ព័ន្ធសេដ្ឋកិច្ចរបស់គេឧទាហរណ៍ឥឡូវនៅអ៊ីតាលីចឹងគេថាកាអ៊ីនស៊ីញើឧទាហរណ៍ណាឧទាហរណ៍មួយឬក៏អ្នកខ្លះដែលចេះភាសាអាឡម៉ង់នេះគេត្រូវការអ៊ីនស៊ីញើដែលចេះភាសាដើមពិតប្រាកដណាគឺគេត្រូវតែទិញយកទៅត្រូវទៅជួលទៅដូចនៅអាមេរិកចឹងនៅអាមេរិកគេគាត់នៅជាពួកដុកទ័រក៏ដោយអ៊ីនស៊ីញើក៏ដោយណាក៏ដោយដែលធំធំណាណាដែលគេចេះភាសាអង់គ្លេសច្បាស់ជំនាញពិតប្រាកដណាគឺក្រុមហ៊ុនគេត្រូវទិញយកទៅទៅធ្វើការនៅស្រុកគេគឺឲ្យប្រាក់ខែច្រើនគឺទៅហើយអានោះគឺវាចំណេញសេដ្ឋកិច្ចគេអញ្ចឹងតែស្រុកខ្មែរយើងរៀនភាសាយួនវាអត់ចំណេញនឹងសេដ្ឋកិច្ចព្រោះយួនវាអត់អាចជួយយើងបានអាកន្លែងហ្នឹងជាបញ្ហាណាហើយបើយើងចាញ់បោករដ្ឋាភិបាលជួយមិនរាយហ្នឹងណាយើងធ្លាក់ក្នុងដៅយួនហ្នឹងជាស្ថាពរណាវាគ្រាន់តែយើងចេះភាសាយួនស្រុកយួនទៅវាឲ្យធ្វើធំដើម្បីគ្រប់គ្រងអ្នកដទៃទៅប៉ុណ្ណឹងឯងតែដល់ពេលជាទូទៅគឺអត់មានចំណេញអីផងណានេះណាជប់ចាញ់បោកគេតទៅទៀតទៅបន្តិចទៀតអីឥឡូវថ្ងៃហ្នឹងប្រទេសយើងមានតែឈ្មោះតែប្រទេសខ្មែរតែអាយុនៅគ្រប់ក្រងយូរតាអញ្ចឹងបានវាលើកអាហ៊ុនខ្វាក់វាមកដើម្បីតែជាតំណាងខ្មែរហ្នឹងឯងប៉ុន្តែវានៅធ្វើឆ្កែបំរើយូនវាដើរតាមគោលនយោបាយយូនហ្នឹងមិនឃើញទេឲ្យអត្តសញ្ញាយូនបង្ហូរយូនឲ្យចូលស្រុកប្រឡែងយូនឲ្យជួអាចជួនំលេបមកលេសាត្រីខ្មែរអីសោះបាត់យ៉ាងក៏ទីមានសមត្ថភាពណាដេញយូនទៅវិញមានសមត្ថភាពណាការពារអាយុជីវិតទេសាខ្មែរអត់ផងណាណាហងៃយើងខ្មែរយើងមានតែឈ្មោះទេតែហងៃហ្នឹងនោះតែយើងមានសំណាងជាងឡាវបន្តិចដល់ស្អីដោយសារមានខ្មែរនៅក្រៅប្រទេសចេញមកតស៊ូដោយពួកយើងជាដើមមកតស៊ូបបអាក្រាតសពបែបយ៉ាងនោះអញ្ចឹងអាយុណាវាលេបខ្មែរទាំងងាយបានដូចយើងឡាវទេណាវាគ្រប់គ្រងបានយូរតាំងពី79មកម្ល៉េះណាអញ្ចឹងកុំថារាល់ថ្ងៃហ្នឹងប្រទេសខ្មែរហ្នឹងខ្មែរអ្នកគ្រប់គ្រងហ្នឹងមែនទេណាអាហ៊ុនសែនជាខ្មែរមែននិយាយដល់ដែរណាតែអាចោថោគេវាកញ្ចេះយូនចាខ្មែរអាចនឹងសុបាយភ្លេចខ្លួនខ្មែរនឹងសុបាយភ្លេចខ្លួនអីហ្នឹងចាជំរាបសួរបងប្អូនក្នុងអាម៉ៃពេកខ្ញុំដូចជាចង់ដល់ម៉ោងចេញទៅក្រៅហើយអត់ទៅផ្សេងនេះទេសិនណាសូមបងប្អូនញ៉ាំថ្ងៃក្រោយយើងនឹងទៅពិភាក្សានេះបន្តទៀតឥឡូវប្រធានបទយើងឯហ្នឹងគឺយើងនឹងជឿចាក់នឹងនេសាទខ្មែរតែអាយួនវាធ្វើទុកតោម្នេញហើយនឹងអានេះនឹងណៃវាអសមត្ថភាពនឹងការពារដែនសមុទ្រដែនដីគោកដីទឹកអីហ្នឹងគឺវាអត់មានសមត្ថភាពឯអាចោថោកទីពាក់កាយទម្ងន់ទឹកស្មារហ្នឹងឯងវាអត់ប្រយោជន៍ទេណាអានេះនឹងណៃអ្នកពួកអត់មានបនមានស័កមានផ្កាយហើយខ្ញុំយកអាបនស័កផ្កាយឯងពាក់លើស្មារហើយយកទៅយួនផ្លៅក៏ឯងទៅវាល្អមើលជាងណាណាអាកាយឯងពាក់ហ្នឹងអាហ៊ុនសែនដូចគ្នាអញ្ចឹងព្រោះវាអត់បញ្ចោតអាបុណ្យអាសាកាយហ្នឹងវាអត់អាចមានសមត្ថភាពការពារដែនដីបានការពារដែនសមុទ្របានអញ្ចឹងវាអត់តម្លៃឯងសម្រាប់ខ្មែរណាកុំឈប់យកអាខ្លាអីអាកាយបស័កប្រមាណកាយប្រមាណកាយមានកាយពេជ្រហ៎និយាយទៅយូរផ្លៅកឯងទៅណាឲ្យទៅផ្លៅកឯងទៅព្រោះផ្លៅកឯងមានសមត្ថភាពរកស្រីបានតែអត់មានសមត្ថភាពទៅការពារដែនដីបានចា
ខ្មែរយើងមានសំណាងមាន23ដុល្លារចាត្រឹមត្រូវយើងមានតែ23ដុល្លារប៉ុន្តែអាចោថោកទៀតនឹងវាដែរគោរពអត់23ដុល្លារវាអត់មានទេវាមានតែរំលឹក23ដុល្លារអត់មានតែពួកយើងនៅក្រៅប្រទេសទេរំលឹក23ដុល្លារអូក្បាលអាពួកនឹងឲ្យគោរព23ដុល្លារវាអត់ទេវាគោរពតាម7មករាវានឹងតែ23ដុល្លារវាអត់គោរពផងយើងមានទាំងអស់ច្បាប់23ដុល្លារគឺជាច្បាប់កម្ពុជារបស់ខ្មែរដែលចំណេញទាំងពលរដ្ឋខ្មែរទាំងប្រទេសខ្មែរតែអាចោថោកគោរពទេពីតក្រុមតាអពលគឺថាប្រការនេះទេចំប៉ាយួនវាប្រើមនោគមវិជ្ជាក្នុងការលៀតទឹកដីរយៈពេលជិត1000ឆ្នាំដល់យើងក៏វាកំពុងតែប្រើយុទ្ធសាស្ត្រដែលវាធ្លាប់ប្រើលៀតទឹកដីចំប៉ាបានសម្រេចដែរណាក៏វាកំពុងតែបញ្ជ្រាបនៅមនោគមវិជ្ជាក្នុងការលៀតទឹកដីខ្មែរវាប្រើតាមរយៈភាសាវាប្រើតាមរយៈយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងណាដើម្បីលៀតទឹកដីខ្មែរនឹងឥឡូវវាកំពុងជោគជ័យបាន60ទៅ70%ហើយវាយើងសត្វថ្ងៃយើងនៅតែ30%ដែលកំពុងក្រាញ់នៅក្នុងការចេញមកតវ៉ាប្រឆាំងអញ្ចឹងមកវាប្រាអាយ៉ងវាណាតួនាទីរបស់អាយ៉ងវាគឺអាខ្វាក់ហ៊ុនសែនហ្នឹងឲ្យមកគម្រាមកំហែងធ្វើទុកបុកម្នេញទៅដល់យុវជនខ្មែរណាដែលហ៊ានចេញមកងើបឡើងតវ៉ាប្រឆាំងហើយអាហ៊ុនសែនមានអាយ៉ងអាហ៊ុនសែនអាយ៉ងយូរហើយមានអាយ៉ងអាហ៊ុនសែនទៀតគឺពួកអាខឹមនិសាហ្នឹងឯងគឺពួកអគណបកប្រតិភូហ្នឹងឯងតែមានគណបកខ្លះជារបស់ខ្មែរដែរយល់ប៉ះពាល់គេណាតែអគណបកណាដាក់ដៃជាអាយ៉ងរបស់ហ៊ុនសែនវាបង្កើតឡើងដើម្បីតែបោកប្រាស់គេហ្នឹងឯងថាប្រទេសខ្មែរជាប្រទេសដែលប្រកាន់ជាតិបតីតាមពិតអត់ទេប្រទេសខ្មែរគឺជាប្រទេសអាណាធិបតេយ្យសម្រាប់ពួកអដេរឆានហ៊ុនសែនចង់ធ្វើឲ្យតាមតែពឿនចិត្តរបស់វាតែយើងមានភពសំណាងដែលសារយើងមានសិទ្ធិសញ្ញា23ដុល្លារឆ្នាំ1991ឡាវប្រទេសចាមវាអភ័ព្វត្រង់ដែលថាវាអត់មានណា23ដុល្លារដែលជាដល់អាញាសឹកក្នុងការការពារអំពីបូរណភាពទឹកដីយើងមានអានឹងអញ្ចឹងមិនហ៊ុនសែនប្រើគ្រប់វិធីបើណាយួនវាប្រើគ្រប់វិធីធ្វើម៉េចឲ្យ23ដុល្លារ1991ហ្នឹងអស់អត្តពលអស់ប្រសិទ្ធភាពក្នុងការយកមកតតាប្រឆាំងនឹងពួកវាឃើញយូនប្រាគ្រប់វិធីដើម្បីឲ្យយើងបំភ្លេចចោលពីអំណាចនៃ23ដុល្លារហ្នឹងពូ23ដុល្លារប្រៀបដូចជាដាអញ្ញាសឹករបស់ពលរដ្ឋខ្មែរអញ្ចឹងដូច្នេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរកុំអស់សង្ឃឹមកុំអស់សង្ឃឹមអីសោះយើងត្រូវតែមានភាពអង់អាចក្លាហានធ្វើដើម្បីប្រទេសជាតិយើងហ្នឹងហើយខ្ញុំសូមកាត់ទីបែកពេកដោយសារតែយើងមាន23ដុល្លារហ្នឹងហើយដូចខ្ញុំបាននិយាយពីមុនអញ្ចឹងបរទេសគេជួយយើងរាប់ឆ្នាំហើយ23ដុល្លារហ្នឹងតែមកពីខ្លួនយើងផ្ទាល់មកពីខ្មែរខ្លួនឯងនឹងឯងកុំបន្ទោសគេកុំបន្ទោសគេណាហ្នឹងហើយគេជួយយើងណាអន្តរជាតិគេជួយយើងខ្លាំងមែនទែនយើងអត់ជួយខ្លួនឯងយើងអត់ជួយកែវអមយើងខ្លាចទេ23ដុល្លារប្រៀបដូចជាយន់ការពារការពារនៅបរណភពទឹកដីការពារនិសិទ្ធពលរដ្ឋហើយហើយខ្ញុំគិតថាណាយើងមាន23ដុល្លារយួនលើទឹកដីយើងមិនបានយួនបំបត្តិប្រទេសយើងបានវាបំបត្តិបានវាបំបត្តិបានគុំខ្មែរមិនចឹងមិនព្រមយកយន់មកថាទេទៅនេះវាទុកឲ្យខ្មែរមានតែឈ្មោះតែវាធ្វើយកឈ្មោះខ្មែរទៅខ្ចីបំណុលគេទៅជំពាក់គេទៅស្អីគេដល់អ្នកសងសងខ្មែរក៏អ្នកបានលុយបានកាក់គឺយួនហល់ថ្ងៃហ្នឹងយួនជាអ្នកគ្រប់គ្រងខ្មែរជាអាណាព្យាបាលខ្មែរជំពាក់ប្រមាណជំពាក់ប្រមាណមើលខ្មែរប្រទេសប៉ុណ្ណឹងជាពាក់គេឡើងប្រពន្ធកោតដុល្លារឯងសួរយកលុយព្រៃអាយួនហាណូជាអ្នកគ្រប់គ្រងអាហ៊ុនសែនគាត់គេយកឈ្មោះអាហ៊ុនសែនណាខ្ចីឈ្មោះអាហ៊ុនសែនយកជានាមទេតាមពិតយួនជាអាណាព្យាបាលខ្មែររួចមកហើយបើសិនជាយើងអាចពាក់គេរាប់ពាន់លានដុល្លាររាប់កោណាយកមកអភិវឌ្ឍខ្មែរបែបប្រកបខ្មែរបាន10ជាន់ឡើងទៅលើដូចគេធ្វើវីឡា10ជាន់ឡើងទៅលើមិនគ្រាន់អាខ្នល់តាមភូមិតាមស្រុកធ្វើបានផងណាគិតមើលណាបើស្មើទឹកដីយួនឡើងភ្លឹងខ្នល់វាវារៀបចំប្រទេសវាស្អាតប្រទេសគេមានឡើង100លានដុល្លារយើងមានតែ6ដល់10លាននេះអត់មិនបានម៉ាប់ម៉ានប្រូសិនគេហ្នឹងចុះហើយយើងវេទនាជាងគេម្ល៉េះយួនវាគ្រប់គ្រងយើងវាទុកឲ្យយើងវេទនាវាយកឈ្មោះយើងទៅខ្ចីលុយគេមកវាជាអ្នកស៊ីវាជាអ្នកស៊ីលុយលើងឆ្លើក្បាលយើងយើងវារងដល់ថាដឹងខ្មែរយើងអញ្ចឹងមិនមែនតែខ្មែរអាហ៊ុនសែនអញ្ចឹងនិយាយទេណាហ្នឹងហើយអញ្ចឹងកុំគិតថាមាន23ដុល្លារហើយយើងអត់អាចបាត់ប្រទេសបានណាគឺវាទុកឲ្យយើងមានតែឈ្មោះអញ្ចឹងហើយមានតែអញ្ចឹងហើយមានតែឈ្មោះ23ដុល្លារមានតែឈ្មោះខ្មែរមានអ្វីសោះបាត់យ៉ាងអស់ប៉ុន្តែអាយុនវាស៊ីរុងផ្ទៃក្នុងឡើងខ្ទេចអស់លីងញ៉ាខ្ញុំក៏ប្រាប់មួយម៉ាត់ដូចជាឡាវរាល់ថ្ងៃហ្នឹងគឺទុកឲ្យមានថាប្រទេសឡាវប្រទេសឡាវអញ្ចឹងប៉ុន្តែយុយុយុគ្រប់គ្រងហ្នឹងហើយអើទៅថ្មីថ្មីម្សិលមិញខ្ញុំឃើញ
យួនវាយកឯងសំលៀកបំពាក់បែបបពធម៌ប្រពៃណីខ្មែរយើងទៅស្លៀកពាក់ឲ្យវាជ្រឿងជាយួនឃើញហ៎វាវាយលុកគ្រប់ច្រកវាមិនជ្រឿងមនោគមវិជ្ជាវាគ្រប់ច្រកវាធ្វើឲ្យវល់ខ្លាំងមែនទែនអញ្ចឹងមកថាយុវជនយើងមិនភ្ញាក់រលឹកតែនឹងប្របាក់តិចហើយអូខេសូហ្វីដោយសារលើកមិនតិចទៀតសូហ្វីគាត់មានធរៈនឹងហើយខ្ញុំក៏មានការដែរអញ្ចឹងសូមអរគុណបងប្អូនច្រើនដែលបានតាមដានស្ដាប់ខ្ញុំណាវាមួយម៉ោងជាងដែរហើយដែលយើងចូលរួមអរគុណការបញ្ចេញមតិហើយក៏អរគុណបងប្អូនដែលបានចូលមកខមមិនបានយ៉ាងឃើញមានការខមមិនច្រើនខាងមែនតើណាអរគុណបងប្អូនច្រើនជូនពរបងប្អូនខ្មែរឥឡូវជួបជុំបានចប់ហើយសូមមានសុខភាពល្អទាំងអស់គ្នាទេវតាឆ្នាំថ្មីតាម